ជួបព័ត៌មានលើដល់ហើយជួបបាញ់យកមកជិះតាំងឯឡៃណាប៉ះដែរបងប៉ះណាស់មែននៅមែនចុយកុំតណាចូលអូនិយាយអ្ហ៎មួយមួយមួយពីពួកណាខំចាអ្ហ៎តែខ្លួនចុះហោះមួយនៅបងបាញ់ណក់មួយប្រចាំប្រចាំមួយវានៅវានៅកណ្ដាលផ្ទះស្ដាយកើតចុយចុះដាក់ឈាមមកដាក់ឈាមមកចាំតែយ៉ាងនេះ Nice អូយដូចមកមិនចិត្តងាប់ឯងមួយនៅលើមុខខ្ញុំនៅលើខ្ញុំដួយបាញ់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 ជួយបាញ់បាញ់នេះខ្ញុំជួយវិញក៏បាញ់នេះក្រោយជួយកាន់ពេលទៅអត់ក៏បាញ់ខ្ញុំជួយខ្ញុំកំពុងជួយដៃប្រាច់ចោលជើងហ្នឹងទុកវាទៅអាក្រៅផ្ទះហ្នឹងមកដូចមកនេះអញជួយក្បាលអើអាបាញ់បើសិនជួយក្បាលរហូតមុនលើផ្ទះហួយខ្ញុំអត់ឈាមនេះមុខនេះឯងមិនទាន់មិនទាន់មិនទាន់អឺនេះចុយនេះ লাই បាន3ចុយបាន់ចុយបើទៅស្មាមិនទីចាក់ជើងចាក់ជើងជួយជួយវិកមុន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 ខ្ញុំតាក់ជើងគ្នាឯងខ្ញុំហក់ទៅស្ដាមអត់ចុយមិញស្មាមិនគីតាខ្ញុំស្មាមិនគីតាមិញខោអត់បាញ់វាបើបងដាក់ឈាមថនណាបងដាក់ឈាមណាដើរអាវិកខ្ញុំអត់ឈាមណាជួយមកអត់ឈាមចុយមើលសោះចុយមែនអានោះបាញ់ស្នំច្បាស់មែនខ្ញុំតាក់ជើងមិញហ្នឹងមិញយើងឆោចិត្តគ្នាហ្នឹងមិនតាក់ជើងមែនមិញទូនទៅយើងបាញ់ច្បាស់ខ្ញុំហត់ទៅហ្នឹងមិញខ្ញុំហត់មកផ្ដាំអត់ជិញមកនេះឈាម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 មានអីយកមានអីទួយមកអូនេះអត់ឈាមអត់នេះយកបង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 ចាក់មុនអ្ហ្វេកអ្ហ្វេកបងបងចាក់មុនយូឡានឡានយូឡានបងនោះទៀតចូលតាក់ចូលតាក់ហ្នឹងគេឡាប៊ុនតាមមិញបាក់ទៀតបាក់ទៀតគេឡាប៊ុនតាមមិញវានៅក្នុងផ្ទះគាត់ហ្នឹងនៅក្នុងផ្ទះអ្ហ៎បូមបូមបូមចូលបាញ់វាមែនមិនតាន់ហ្នឹងមិនតាន់ខ្ញុំអត់មានលើទៀតវាតឯងឯងមែនតឯងទេបងឯងលេងរកពីកាត់ឯងអូខេអញទៀតហ่าបូមបងដើរបងឯងវាចុះក្រោមចារាមកចុយគេដាក់មកបូមហើយមកហត់ហត់មកខាងនោះបាញ់ទៅបងខ្ញុំមកបាញ់ទៅបាញ់បាញ់ជួយបាញ់ជួយបាញ់បាញ់មកទៅហត់មកហត់ចូលមកវិញវិញវិញកើគាត់សិលីគាត់មកសិលីលិទ្ធគាត់បងមិនជួយខ្ញុំផាន់ឲ្យបណ្ណាដាក់ឈាមបណ្ណាដាក់ឈាមផាន់រត់លួងហើយព្រោះមែនថាវាតែឯងតែឯងមែនមែនតែឯងនេះ2ចាំចាំកាក់ឡើអាមិញបាញ់គេអុយកើគូអេមវិញទៅមក boss ជួយបាញ់វិញទៀតមកទៀតលើទៀតលើនៅលើតែណាតែមួយវណ្ណាឡើងលើមួយវណ្ណាបាញ់ទៅស្នាប់ឯងទៅស្នាប់ឯងទៅស្នាប់ឯងវិញណាវិញណាវិញណាទៅមកស្នាប់ហើយចុះក្រោមឯងវិញបាញ់ទៅលើអស់ហើយអេអូឡាក៏ទួយម៉ែហក់ស្នាប់បាញ់គេមកក្រត់ងប់ទៀតណាកើបអាផ្ទះហ្នឹងហ្មងអូមនុស្សរត់អូមនុស្សមនុស្សមនុស្សជីជីបាញ់ទៅបាញ់ព្រីជីបាញ់ទៅទៅផាត់ផាត់មកអរឡៃខ្ញុំឆប់ណាំងឆប់ណាំងណាស់ហើយទៅណាគាត់អាប់ភ្នំគាត់អាប់ភ្នំ
កណាវាយើងជីចោទៅគេគេនៅលើភ្នំមកគេដាក់ឡានយើងទាន់វិញតោះយើងគេគេមានម្ដងនេះដែរមិនបាញ់មួយគេក៏បានមិនមកពួកអង្គវាហក់បាញ់យើងវាមានភាពជាងយើងមកតាមគ្នាខ្ញុំមិនឃើញហ្នឹងគេមកគៀនវិញបាញ់បាញ់គ្នាមកអត់អីអាប់ទុះហ៎បាច់ណាបងតែអត់ទុះណ៎បិបិមកឯណាដល់គេជិះដែរអូមកទៀតពីវិញណែតរួយម៉ែម៉ែស្អីខ្លះអូក្រុមម៉ៃខ្ញុំមើលខ្ញុំមើលមើលឡើងឃើញអាហ្នឹងចិត្តងល់ហ៎បងជិះវិញណែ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 អឺទៅមកអូនលើឡាននេះគុណប្រុសឆ្នាំ100ទេជួយអែមមួយគ្នាលេងអត់អត់អត់ដល់ផងមកទឹកអត់អូអាមកឡានមកឡានមកឡានមកបាច់ឡានមួយជួយបាញ់ផលចាញ់ឡើយប៉ុននឹងជីតលាក់ភ្នំហ្នឹងជិះនឹងឆ្លងហ្នឹងភ្នំតៃ2គេមឆ្លងស្វាមែនក្នុងចែកក្រហមក្នុងចែកក្រហមជាន់មួយក្នុងចែកក្រហមជាន់មួយឡានជីកមួយក្នុងចែកក្រហមនេះមួយចោចោមកទាំងអស់គ្នាចោបាញ់ដាក់ឈាមមិនទាន់ដល់ឈប់ដាក់ឈាមមកគេញុំឆ្លងស្វាមែនអត់ទេអត់ទេគេអត់ទេអាឡានមួយទៀតជីទៅឆ្ងាយឯងបដាច់ចោលហើយជីហូតដល់ហើយខ្ញុំយកមកតាមស៊ីឡានយកនៅវាតមួយហីមិនមានណាយកទៀតឡើយតមួយបងមានបងខ្ញុំខ្ញុំអត់កប់ហីឡើយយកខ្ញុំហែប្រមកយកពីបងមកយកខ្ញុំអាបិចនេះណាអាបិចលេងបានវិញចិត្តបងឯងយកកកាញ់នេះបងប្រសិនមកកកាញ់មកកបងអត់មានហីអូចិត្តណាចិត្តណាគីកត់ប្រមូលទីមកមើលដាក់មិនខ្ញុំមកដាក់មិនខ្ញុំមកចុយនេះឡានវាកលែងជើងនៅក្រោយថ្ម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 ម្នាក់ឯងអាហ្នឹងនេះព្រោះសាច់មាន់បាញ់ក្រោយថ្មនេះមាន់បាញ់ងាប់ឲ្យយកងាប់ឯងចុយសោតពីអានេះមិនសោមួយវិលឡានវិលឡានឡើងឡានឈៀមទៅណាឈៀមមកគេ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 ឈៀមឈៀមណាគេឡើងណាឈៀមឈប់ឈប់ទៅទៅឯងអូនេះខ្ញុំកាន់ខ្ញុំកាន់ណាចុះតែឈើបានណាឈើបានជីទៅពីក្រោយឡើងនេះបាញ់ព្រីអត់ទៅត្រង់ហើយថ្មដែរដាក់ហើយថ្មអាវិញដាក់ហើយថ្មព្រីវិញវិញណាអត់ទៅទៀតទៀតឈើទៀតឈើងាប់ហើយបងងាប់ហើយជួយខ្ញុំបងដាក់ឈាមបាច់ជួយឯងបាច់ជួយឯងយកឈាមបាច់ជួយខ្ញុំឯងដាច់ឯងខ្ញុំដាច់ឯងខ្ញុំដាច់ឯងអស់ឈាមហើយយកឈាមនេះឈាមនៅក្រៅគៀនផ្ទះឯងបងខ្ញុំតម្លាក់មីគិត4ចុះវិញមីងអត់បាញ់ព្រីដាក់ចូលក្បាលបាទតែវិញខ្ញុំបាញ់ឯងតែត្រូវអានេះដាក់បាច់ក្បាលវាឯងហ្នឹងដាក់ឈាមឈាមមានមែន
ម៉ាស់ហេឡម21 what the fuck ត្រាប់ចោលយកច្រើនទៅយកច្រើនមិនដីដាប់គ្រាប់បានឈៀមហ្នឹងលែកយក10បានយកតែ5 7ទៅ5 7អីហ្នឹងខ្ញុំមកទៀតចូលលេងកៅស៊ូ2ណាបាញ់ព្រីងអស់លួចមើលម៉ែតិចតិចខ្ញុំមកទៀតច្រើន3ដាលលួចមើលម៉ែតិចតិចខ្ញុំមិនមកគិតបាញ់ចាក់កប្រយ័ត្នវាបាញ់ដាច់អស់ចូលចូលក្រាវាតាយើងរត់ទៅមិនឯងមើលដាក់ឈាមក្រៅពូតបាញ់មើលដាក់ឈាមមកលេងកន្ទោនឹងជួយជីឡានដែរទេនឹងក៏ជីឡានចូលមើលកន្លែង cover ក្នុងប្រូនមួយក៏បានដាក់ឈាមឲ្យចិត្តអស់ផងក៏ជីឡានចូលទៅជីជីបាយឡានទៅមើលកន្លែងក្នុងប្រូនមានដុំថ្មឲ្យបុកចូលកន្លែងដុំថ្មរកកន្លែង cover ក៏បានមិនជីនេះរុំទៅកានឹងបុកធំច្រេហ្នឹងបានហើយបាច់ឡានបាច់ឯងច្រេហ្នឹងបានហើយបាញ់វាហ្វ្រីដាក់ឡានបាច់ទៅផងទៅខាងនោះជាបាញ់វិធីឡានមកដែរជាបាញ់វាអត់មានដល់យ៉ាក់ក្បាលបាត់ពីគេបែងដៃហ៎ជាឡានក្របទៅជួយបាញ់នឹងម៉ាងច្រើនទេបាញ់ឡើយបាញ់4ពេញអានេះមកយកមកយកឡើងទៀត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 មិនឆ្ងាយពីហ្នឹងឯងទៅទៀតនោះឡើងទឹកបាញ់ហ្នឹងម្នាក់ឯងខ្លាំងគេក៏បាត់ហើយម្នាក់ឯងមកឡានចាក់នេះចាក់នេះមិនគេឃើញចាក់តែចាក់ហើយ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 មកយកតាមតិចមកមើលប្រាំដៃយកណាក្រោយតាមវាលកោតើមកហើយមកហើយមកហើយលូមកណាអេមកណាអេបអេបអូទី15មែនមកដាក់វាដូរដងវាដាក់ឈៀងតាំងម៉ានច្រើនអត់បានច្រើនគេបាញ់គ្នាលោកនំអើលោកណាងូលោតបែរហ្នឹងទីបាន2 kill nice ងូលមកមែនធៀបណាស់បាយឡានទៅហើយបានអត់គេទៅណាអត់គេទៅ14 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 14
លោកមិនដល់ចាក់មួយចាក់មួយឡើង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 ចិត្តងប់ហើយអាយហ្វូនចិត្តងប់ហើយហើយចិត្តងប់ហើយបួលហើយចុយលើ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 មួយទៀតចិត្តងប់ហើយបាញ់បាញ់ជួយគេអត់មានអត់បាញ់ឯក្រៅខ្លួនណាយជួយកាដែរក្រៅខ្លួនជួយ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 ខ្លួនផតផតជួយកាដែរលាក់ឈៀតតែឯងអូយចិត្តងប់ពីណាបាយបាយខោជិះមកអឺវាខោស៊ីបាត់មិនគេលូតឈាមលូតឈាមលេងតែមានសាឡេនសើគុំ8ខ្ញុំលះហាមអត់ឈាមមកទេបងអត់ឈាមដែរនឹងអត់ដល់ឃើញអាឡាយជាប៊ូមគប់អើយមកបាញ់អានោះដាច់មកទៅអានណៃនេះទៅមកយ៉ាងនិយាយលេងយកឈាមអស់ហើយចောင်းច្រើនណាស់ងាប់អស់ហើយតែឈាមខ្ញុំមកគប់ងាប់ខ្ញុំរះអានោះត្រូវ3ឈ្មោះបាយស៊ីមិនទេដាច់មានបន្តិចហ្មងណាស៊ីអាចូលខើមិនទេដាច់ជាមកដល់មកឈាមខ្ញុំមកដល់ហោះបាញ់ចិត្តងប់ដែរបានបានដែរបានបានបានអង្គាវ2ចុះអ្វីខ្ញុំ2ដែរនេះ2គេបាញ់នៅឆ្វេងដៃខ្ញុំមកខ្ញុំបាច់តន់ខ្វល់ហើយសូនហើយវាអស់ហើយចាំបាញ់ហ្វ្រីសូនវាអាវានឹងមកជាមានឈាមច្រើនលេងឈាមសោះជួយបាទប៉ុណ្ណឹងសល់4 5ធីមកនេះបាទអាចទៅទៀតមកវិញខាងណឹងជួយមកគេញូញូមកនិយាយរួមឈាមយកលេខ1ចាំមើលថ្ងៃរួមវារួមមិនខានខ្លួនពេលដៃខ្ញុំយើងអត់មកអត់ហើយមានម៉ានមានមិនខិនម៉ាន7ចុយអត់បានទេអត់បានសំលឹក3ពូនឹងឡានអ្នកកូនខ្ញុំមកតែកន្លែងអាប៉ែអាប៉ែជោគខើនោះវាយយកនៅអាសត់ជួយមើលឡានផោះលើមីអាណាគេនៅលើឡានហ្នឹងអែមនេះអូស្រាប់ស៊ីអស់អត់មានទេខ្ញុំហ្វឹកយកងាត់ក្រៅព្រូណាអត់ឲ្យគេបាញ់មានអីធីមហងនៅកដោចាំមកទៀតអាឆ្វេងដៃមកមុនទៀតខ្ញុំឃើញខ្ញុំឃើញនៅមុខខ្ញុំនឹងមានមួយនៅនៅណាណាកន្លែងមុខហ្នឹងមានពូឆាក់ច្រើនដល់មានម៉ាក់គេតែកុំអីទៅទៅយកមិនកើមើលកណ្ដាលវាទៅជីឡានមកបាញ់ទូបាញ់ទូចោលបាយនេះ2